បុរសចំណាស់ក្រីក្រម្នាក់ដោយចៃដន្យពីទន្លេបានស្ទូចបានត្រីកាប់ពណ៌ស្វាយមួយក្បាលដែលចេះនិយាយត្រីកាប់យំស្រាក់អង្វរគាត់ឲ្យលែងវាទៅហើយនិយាយថាថ្ងៃក្រោយវានឹងសងគុណគាត់វិញឲ្យបានល្អបុរសចំណាស់ចិត្តល្អឃើញវាគួរឲ្យអាណិតពេកក៏មានចិត្តល្អលែងវាទៅមិននឹកស្មានថាត្រីកាប់នេះឆ្លាតមែនមុននឹងទៅវាមិនភ្លេចសុំទោសលោកតាទេថ្ងៃបន្ទាប់លោកតាក៏ទៅស្ទូចត្រីនៅមាត់ទន្លេដូចធម្មតារំពេចនោះពន្លឺមាសដ៏ភ្លឺចែងចាំងមួយបានផុសឡើងលើផ្ទៃទឹកដែលស្ងប់ស្ងាត់លោកតាមើលទៅភ្ញាក់ផ្អើលយ៉ាងខ្លាំងមួយសន្ទុះក្រោយមកពន្លឺមាសក៏បានបាញ់ចេញពីផ្ទៃទឹកមកបង្កើតបានជាសពន្លឺមួយដែលចោះទៅលើមេឃបន្ទាប់មកអ្វីដែលលេចឡើងនៅចំពោះមុខគាត់នោះគឺបុរសម្នាក់ដែលស្លៀកពាក់យ៉ាងប្រណីតនិងអ្នកបម្រើស្រីពីរនាក់តាមពិតត្រីតូចដែលលោកតាបានជួយសង្គ្រោះកាលពីម្សិលមិញគឺជាព្រះអង្គម្ចាស់រងទី3នៃវាំងនាគដោយសារតែចេញទៅកំសាន្តទើបត្រូវលោកតាស្ទូចបានដោយចៃដន្យដំណើរមកនេះគឺដើម្បីតបស្នងសង្គមនិយាយហើយក៏បានយកសម្បកខ្យងមួយដែលមានគុជខ្យងពណ៌ខៀវលើកដៃពីជូនគាត់ហើយបានប្រាប់ថាបើមានវត្ថុនេះគឺអាចបំពេញបំណងប្រាថ្នាគ្រប់យ៉ាងបានក្រោយពីលោកតាបានឮសម្លឹងមើលសម្បកខ្យងក្នុងដៃគាត់ដោយមិនជឿមុននឹងគាត់ស្ងប់ចិត្តពីភាពភ្ញាក់ផ្អើលព្រះអង្គម្ចាស់នេះក៏បាត់ខ្លួនទៅតាមពន្លឺមាសពេលត្រឡប់មកដល់ផ្ទះវិញគាត់ក៏ប្រញាប់ប្រញាល់ប្រាប់ដំណឹងល្អនេះទៅភរិយារបស់គាត់ពេលភរិយាគាត់ទៅថាវត្ថុទឹកអាចបំពេញបំណងគ្រប់យ៉ាងបានភរិយាក៏បាននិយាយទៅកាន់គាត់ដោយក្តីរំពឹងថានាងសង្ឃឹមថានឹងបានរស់នៅក្នុងផ្ទះធំស្កឹមស្កៃមួយប៉ព្រិចភ្នែកដីក៏នឹងជួយយ៉ាងខ្លាំងមួយប៉ព្រិចភ្នែកប៉ុណ្ណោះប្តីប្រពន្ធទាំងពីរនាក់ក៏បានស្លៀកសម្លៀកបំពាក់ប្រណីតទេសភាពជុំវិញក៏បានផ្លាស់ប្ដូរដែរផ្ទះស្បូវចាស់គ្រប់គ្រងដែលពីដើមមើលទៅមិនសូវលេចធ្លោស្រាប់តែរីកធំភ្លាមក្លាយជាទីធ្លាផ្ទះវីឡាដ៏ប្រណីតទំហំជាង1000ម៉ែត្រការ៉េបន្ទាប់មកលោកតាគ្រាន់តែនិយាយទាំងមិនបានគិតថាចង់បានអាហារដែលហូបមិនចេះអស់មួយប៉ព្រិចភ្នែកអង្គក្នុងឃ្លាំងក៏ច្រើនរហូតដល់បែកទ្វារប្តីប្រពន្ធទាំងពីរនាក់មើលទៅទិដ្ឋភាពនៅចំពោះមុខទីបំផុតក៏ជឿជាក់ថាវត្ថុទឹកនេះពិតជាអស្ចារ្យមែនចាប់ពីពេលនោះទៅគូស្វាមីភរិយាដែលក្រីក្រនោះក៏មានជីវិតធូរធារហើយដំណឹងដែលពួកគេក្លាយជាអ្នកមានភាពនោះក៏រីករាលដាលពេញភូមិយ៉ាងលឿនអ្នកភូមិលែងធ្វើការរាល់ថ្ងៃទៀតហើយនាំគ្នាចុះទៅក្នុងទន្លេស្ទូចត្រីតែពួកគេទាំងខ្ជិលទាំងចិត្តអាក្រក់មនុស្សដែលគិតតែរឿងមិនបាច់ធ្វើការហើយបានផលមិននឹងអាចជួបសំណាងល្អទៅកើតរឿងនេះសូម្បីតែកូនឆ្មាកូនឆ្កែក៏យល់ដែរតែពួកអ្នកភូមិល្ងងខ្លៅទាំងនេះបែរជាមិនដឹងស្រីកំណាច់ម្នាក់នេះថែមទាំងម្នាក់ឯងអង្គុយអស់កន្លែងពីរនាក់ធ្វើឲ្យអ្នកជុំវិញមិនពេញចិត្តក្រោយពីឆ្លោះគ្នាបានមួយស្របក់នាងក៏បោះបង់ចោលលែងធ្វើទៀតគិតថាខ្លួនឯងក៏គ្មានសំណាងនោះដែរដូច្នេះនាងក៏ទៅដល់ផ្ទះលោកតាធ្វើពុតជាលក់សូត្រអ្នកមានដែលសន្សំសំចៃនោះថាខ្លួនមិនទាន់ត្រូវការទេនាងក៏ធ្វើពុតជាហត់នឿយថាខ្លួនជាចង្កេះតើអាចចូលទៅសម្រាប់បន្តិចបានទេអ្នកមានចិត្តល្អនោះក៏យល់ព្រមក៏អនុញ្ញាតឲ្យនាងទៅអង្គុយក្រោមជើងទ្រពដំបូលពេលអ្នកទាំងពីរកំពុងតែនិយាយគ្នាលេងស្រីកំណាច់នោះធ្វើពុតជាចង់ដឹងហើយសួរពីរឿងគុជខ្យងនាងបាននិយាយថាជីវិតនាងវេទនាណាស់បើបានឃើញគុជខ្យងនោះក្រែងលោបានលៀបសំណាងខ្លះអ្នកស្រីស្ដាប់ហើយក៏មិនបានគិតច្រើនអ្វីដែរគាត់ក៏ប្រញាប់ជោគផ្ទះយកគុជខ្យងមកបង្ហាញនាងមិននឹកស្មានថាពេលនោះស្រីកំណាច់នោះក៏ធ្វើពុតជាក្អកនាងក៏សូមឲ្យអ្នកស្រីទៅដងទឹកមួយកែវឲ្យនាងហើយឆ្លៀតឱកាសនេះនាងក៏ប្រញាប់ដូរគុជខ្យងនោះផឹកទឹកហើយនាងក៏ប្រញាប់ប្រញាល់ចេញទៅបាត់អ្នកស្រីដែលមិនដឹងអ្វីសោះក៏ត្រឡប់ជោគផ្ទះវិញយកគុជខ្យងคล้ายៗដាក់ចូលក្នុងប្រអប់វិញតែលទ្ធផលគឺវាប្រែជាភេទភ្លាមមួយរំពេចផ្ទះវីឡានិងស្បៀងអាហារក៏បាត់អស់ទ្រព្យសម្បត្តិពីម្សិលមិញហាក់ដូចជាសុបិននៅពេលនេះអ្វីក៏លាបាត់ទៅអ្នកស្រីតែងបន្ទោសខ្លួនឯងថាមិនបានមើលថែឲ្យបានល្អទើបបណ្ដាលឲ្យមានលទ្ធផលបែបនេះចំណែកមនុស្សចាស់វិញគាត់បែរជាទទួលយកវាមិនបានបន្ទោសអ្វីទាំងអស់តែឃើញម្ចាស់ត្រូវគេបោកឆ្មានឹងឆ្កែតូចនៅក្នុងផ្ទះក៏ទ្រាំនឹងរឿងនេះលែងបានដែរហេតុនេះហើយបន្ទាប់ពីពិភាក្សាគ្នាហើយពួកវាទាំងពីរក៏សម្រេចចិត្តលួចយកគុជខ្យងមកវិញនៅពេលយប់ជ្រៅមិននឹកស្មានថាក្រោយពីស្វែងរកក្រោយពីទៅមើលពួកគេក៏បានឃើញថានៅផ្ទះនារីចិត្តអាក្រក់នោះមានកណ្ដុរច្រើនអាម៉ាដ៏ឆ្លាតវៃក៏ចាប់ស្ដេចកណ្ដុរបន្ទាប់មកឲ្យអាចឆ្កែបិទផ្លូវរបស់ពួកវាបន្ទាប់មកក៏បង្ខំឲ្យកណ្ដុរកូនកណ្ដុរចៅកណ្ដុរធ្វើការឲ្យខ្លួនបើមិនដូច្នោះទេនឹងស៊ីស្ដេចកណ្ដុរចោលពួកកណ្ដុរគ្មានជម្រើសក៏ព្រមចុះចូលដោយសារតែស្គាល់ទីតាំងច្បាស់ពួកកណ្ដុរក៏ចូលតាមប្រហោងដំបូលយ៉ាងលឿនលួចចូលបន្ទប់សម្ងាត់របស់នារីចិត្តអាក្រក់នោះបន្ទាប់មកក៏នាំគ្នាស៊ីកោតឈើឲ្យខូចមិនយូរប៉ុន្មានក៏បានយកគុជវិលត្រឡប់ទៅវិញដោយជោគជ័យក្រោយពីធ្វើអ្វីរួចអាម៉ានិងអាចឆ្កែក៏ប្រញាប់ប្រញាល់ដកថយនៅពេលឆ្លងកាត់ទន្លេធំមួយអាចឆ្កែបង្អកអាម៉ាឆ្លងទន្លេតែអាល្ងងនោះនៅតែសួរមិនឈប់ពេលកំពុងហែអាម៉ាបានខំពីជាប់ពេលឃើញអាម៉ាមិនឆ្លើយវានៅតែគំរាមទៀតអាម៉ាគ្មានជម្រើសក៏បង្ខំចិត្តបើកមាត់ជាលទ្ធផលគុជក៏ធ្លាក់ចុះទៅក្រោមតែម្ដងត្រូវត្រីគោរងមួយក្បាលស៊ីបាត់ពេលដែលពួកវាទាំងពីរកំពុងបារម្ភស្រាប់តែត្រូវរលកធំមួយបោកបក់ទៅលើគោកក្រោយមកអាគោក៏បន្ទោសអាម៉ាថាធ្វើការមិនល្អសូម្បីតែគុជតូចមួយក៏មើលថែមិនបានអាម៉ាដែលអន់ចិត្តកំពុងតែស្ដីបន្ទោសខ្លួនឯងស្រាប់តែមានត្រីមួយក្បាលដែលស្លាក់ងាប់ផុសមកលើច្រាំងឃើញទិដ្ឋភាពបែបនេះអាម៉ាក៏ស្ទុះទៅភ្លាមកំពុងតែហៀបនឹងស៊ីស្រាប់តែវាក៏ញ៉ាំទៅក៏បានឃើញគ្រាប់គុជដែលខ្លួននឹកគិតជាយូរមកហើយអាម៉ាសប្បាយចិត្តជាខ្លាំងក៏ប្រញាប់យកវាទៅផ្ទះចាប់ពីពេលនោះមកគ្រួសារប្តីប្រពន្ធនោះក៏បានរស់នៅក្នុងជីវិតដ៏មានសុភមង្គលនិងសម្បូរសប្បាយឡើងវិញពិតណាស់គុណសម្បត្តិទាំងអស់គឺរបស់អាម៉ាឯអាគោក៏បានត្រឹមតែឆ្អឹងស្អាតមួយកំណាត់។